នដើរមកចិត្តហើយប្រាប់ថា អូនអស់លុយចាយហើយ គេមិនឈៀងចឹងទេ តែគេឈៀងមិនចោះ អូនដើរមកចិត្តហើយប្រាប់ថា អូនអស់លុយចាយហើយបងអើយអូនដាច់លុយហើយបង ឈប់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  អីគេ មានអារម្មណ៍ថាបាយស្មូតហ្នឹងណាគេងាប់មែន អត់មានណាគេងាប់ទេ ហើយបើអត់ណាគេងាប់បាយស្មូតធ្វើអី ជីវភាពបងវាងាប់ ហើយមិនបានទៅជីវភាពងាប់វិញ អើមកពីអស់លុយចាយហ្នឹង អូយគ្រាន់តែអូនទាទិញ17 Pro Max សោះក៏ល្អច្រើនដែរ អី17 Pro Max សោះលោកអើយធ្វើមើលតែ17 Oppo Max អឺបងហ៎ បាទ អឺបងឯងមែនតែឈ្មោះចោះសេម៉ូរីយ៉ូរ៉ូណាណុំ បាទខ្ញុំហ្នឹងហើយ អូឈ្មោះបងឯងពិបាកហ៎បងអើមិនក៏បងឯងមិនដាក់ឈ្មោះអាដូចបងឯងកំងទូរស័ព្ទខ្ញុំហ៎ឈ្មោះដែលកំង Facebook ក្នុងទូរស័ព្ទហ្នឹងឈ្មោះប្រុសស្មោះកំពង់ចាមត្រូវអត់ អូអានេះឈ្មោះតាមតំបន់ អូអាពេលឈ្មោះមែនទេឈ្មោះអីចុះ អូឈ្មោះខ្ញុំបរោះសាច់ដុំ អូយឈ្មោះច្រើនណាស់បងណែទូរស័ព្ទបងឯងបានកំងហ៎អានេះអាមួយទឹកហ៎បង បាទបាទ បាទមួយទឹកដែលបងឯងកំងហ្នឹងអាហ្នឹង eSIM អ៊ីស៊ីមស៊ីមរបស់អ៊ី អត់ទេបងឯងទូទាត់លុយឥឡូវឬមួយក៏មិន អើគេឲ្យជពាក់ដែរ អត់ទេអត់ឲ្យជពាក់ទេ អើយើងឯងសួរធ្វើអីចុះ អូហូ លោកគ្រូលោកគ្រូខ្ញុំដល់ម៉ោងចូលរៀនហ្គីតាហើយ អូថ្ងៃនេះសិស្សមកលឿនណាស់អូនឆ្ងល់អីចង់ទិញអីនៅទៅសួរអ្នកលក់មកបងបរិញ្ញាសិស្សគាត់ចូលអឺអឺ អូខេចា អឺ អា ដៃ អ ដៃ អឺអឺ អឺលោកលោកគ្រូខ្ញុំសុំសួរមួយលោកគ្រូអ្នកបរៀនហ្គីតាមែន គ្រូបរិញ្ញាហ្គីតាវគ្គហ្គីតា អូខ្ញុំសុំរៀនដែរបានអត់លោកគ្រូ អូពេញហើយពេញហើយអូនពេញហើយ ពេញយ៉ាងម៉េចសិស្សឃើញតែម្នាក់ហ្នឹងតា អើម្នាក់វាពេញម៉ោងបរិញ្ញា VIP បរិញ្ញាតែម្នាក់ម្នាក់ឆាប់ចេះឆាប់យល់តើលើសតែពីម្នាក់គឺរៀនងាយយល់ទេអើ អញ្ចឹងអត់អីទេអញ្ចឹងខ្ញុំទៅនិយាយរឿងទូរស័ព្ទហ្នឹងមួយគាត់ដែរណាគ្រូ បាទបងអូនអេពេលនេះមកយ៉ាងយ៉ាងក៏ចង់អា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  អឺលោកគ្រូហ៎ ហឹម យើងយើងរៀនកៅអីពៀតបានទេហ៎ រៀនកៅអីពីរតថ្នាក់ដៃចេះហើយកៅអីពីរវាដូចតែអូនឯងរៀនម្នាក់ឯងដែរលោកគ្រូលេងណាហើយកូនកូនឯងលេងលេងនេះមិនកើតតកូនឯងអង្គុយចឹងទៅហើយលោកគ្រូនេះចាប់ដៃចាប់ជើងនេះពុតដៃពុតជើងនេះ អូស្អាតរបស់គេមកទឹកសោះ ហ្នឹងហើយ តែខ្ញុំពិបាកនេះបង មានទូរស័ព្ទប្រើឲ្យនៅបបាអីទៀត អូយខ្ញុំពិបាករឿងទៅក្រៅដើម្បីឲ្យក្រុមហ៊ុនគេតម្លើង eSIM ឲ្យនឹងឆ្ងាយហត់ណាស់បង អូចង់ប្រើលេខថ្មី eSIM មែន ចា ចង់ចង់ចង់ប្រើ SIM អីគេ ប្រើ smartphone មិត្តហ្វូនហ៎ ចា អូមិនបាច់ទៅណាឆ្ងាយមិនបាច់ទៅក្រៅអីមកហត់ ធ្វើមកយក បោះចាំបងប្រាប់ឥឡូវនេះហ่ะគឺថាគេទិញលេខ eSIM មិត្តហ្វូនគឺប្រើបានភ្លាមភ្លាមតែម្ដងតាមរយៈ ABA Mobile ដោយមិនចាំបាច់ទៅខាងក្រៅឲ្យក្រុមហ៊ុនតម្លើងឲ្យទេនិយាយទៅគឺថាកាន់តែទំនើបនិងងាយស្រួលតែម្ដងឲ្យតែមាន ABA Mobile នៅក្នុងដៃអូនស្អីក៏យើងអាចធ្វើបានដែរ អូវ៉ាវឡើយហ៎បង ហ្នឹងហើយហើយឥឡូវនេះហ่ะអូនឯងអាចទិញលេខ eSIM មិត្តហ្វូនដែលអូនឯងពេញចិត្តបានតាមមុខងារសេវាកម្មនៅក្នុង ABA Mobile ហ่ะដោយផ្ទាល់បានហើយអូន អូមែនហើយគេធ្វើមកយកបង អូបានតើដើម្បីទិញហ៎យើងគ្រាន់តែចូលទៅកាន់ ABA Mobile OK ហើយបន្តមកទៀតយើងចុចប៊ូតុងសេវាកម្មហើយយើងចុចសេវាកម្មមិត្តហ្វូន OK ហើយយើងជ្រើសរើសទិញមិត្តហ្វូន eSIM ហើយកន្លែងនេះហ่ะគឺអូនឯងអាចចុចលើពាក្យឧបករណ៍ដែលអាចប្រើប្រាស់ eSIM បានដើម្បីមើលប្រភេទ model ទូរស័ព្ទនិង tablet ដែលអាចដំណើរការជាមួយនឹង eSIM បន្ទាប់មកបញ្ចូលលេខទូរស័ព្ទដែលចង់បានហើយចុចស្វែងរកអូនឯងនឹងឃើញបញ្ជីលេខទូរស័ព្ទស្រដៀងគ្នាជាមួយតម្លៃរបស់លេខនីមួយៗហើយជ្រើសរើសលេខណាមួយដែលអូនឯងពេញចិត្តរួចចុចបន្ទាប់ហើយអូនឯងថតអត្តសញ្ញាណប័ណ្ណរបស់អូនឯងបន្ទាប់មកទៀតសូម scan មុខដើម្បីបញ្ជាក់រួចហើយអូនឯងពិនិត្យមើលព័ត៌មានរបស់ អូនដើរមកចិត្តហើយប្រាប់ថា អូនអស់លុយចាយហើយ គេមិនឈៀងចឹងទេ តែគេឈៀងមកចោះ អូនដើរមកចិត្តហើយប្រាប់ថា អូនអស់លុយចាយហើយបងអើយអូនដាច់លុយហើយបង ឈប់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  អីគេ មានអារម្មណ៍ថាបាយស្មូតហ្នឹងណាគេងាប់មែន អត់មានណាគេងាប់ទេ ហើយបើអត់ណាគេងាប់បាយស្មូតធ្វើអី ជីវភាពបងវាងាប់ ហើយមិនបានទៅជីវភាពងាប់វិញ អើមកពីអស់លុយចាយហ្នឹង អូយគ្រាន់តែអូនទាទិញ17 Pro Max សោះក៏ល្អច្រើនដែរ អី17 Pro Max សោះលោកអើយធ្វើមើលតែ17 Oppo Max អឺបងហ៎ បាទ អឺបងឯងមែនតែឈ្មោះចោះសេម៉ូរីយ៉ូរ៉ូណាណុំ បាទខ្ញុំហ្នឹងហើយ អូឈ្មោះបងឯងពិបាកហ៎បងអើមិនក៏បងឯងមិនដាក់ឈ្មោះអាដូចបងឯងកំងទូរស័ព្ទខ្ញុំហ៎ឈ្មោះដែលកំង Facebook ក្នុងទូរស័ព្ទហ្នឹងឈ្មោះប្រុសស្មោះកំពង់ចាមត្រូវអត់ អូអានេះឈ្មោះតាមតំបន់ អូអាពេលឈ្មោះមែនទេឈ្មោះអីចុះ អូឈ្មោះខ្ញុំបរោះសាច់ដុំ អូយឈ្មោះច្រើនណាស់បងណែទូរស័ព្ទបងឯងបានកំងហ៎អានេះអាមួយទឹកហ៎បង បាទបាទ បាទមួយទឹកដែលបងឯងកំងហ្នឹងអាហ្នឹង eSIM អ៊ីស៊ីមស៊ីមរបស់អ៊ី អត់ទេមកអញទូទាត់លើឥឡូវឬមួយក៏មិន អើគេឲ្យជពាក់ដែរ អត់ទេអត់ឲ្យជពាក់ទេ អើយើងឯងសួរធ្វើអីចុះ អូហូ លោកគ្រូលោកគ្រូខ្ញុំដល់ម៉ោងចូលរៀនហ្គីតាហើយ អូថ្ងៃនេះសិស្សមកលឿនណាស់អូនឆ្ងល់អីចង់ទិញអីនៅទៅសួរអ្នកលក់មកបងបរិនសិស្សគាត់ចូលអឺអឺ OK ចា អឺ អា ដៃដៃ អឺអឺ អឺលោកលោកគ្រូខ្ញុំសុំសួរមួយលោកគ្រូអ្នកបរៀនហ្គីតាមែន គ្រូបរៀនហ្គីតាវគ្គហ្គីតា អូខ្ញុំខ្ញុំសុំរៀនដែរបានអត់លោកគ្រូ អូពេញហើយពេញហើយអូនពេញហើយ ពេញយ៉ាងម៉េចសិស្សឃើញតែម្នាក់ហ្នឹងតា អើម្នាក់វាពេញម៉ោងបរៀន VIP បរៀនតែម្នាក់ម្នាក់ឆាប់ចេះឆាប់យល់តើលើសតែពីម្នាក់គឺរៀនងាយយល់ទេ អូ អើ អញ្ចឹងអត់អីទេអញ្ចឹងខ្ញុំទៅនិយាយរឿងទូរស័ព្ទហ្នឹងមួយគាត់ដែរណាគ្រូ បាទអូនអេពេលនេះមកយ៉ាងយ៉ាងបើចង់អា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  អឺលោកគ្រូហ៎ ហឹម យើងយើងរៀនកៅអីពៀតបានទេហ៎ រៀនកៅអីពីរតើថ្នាក់អីចេះហើយកៅអីពីរវាដូចតែអីរៀនម្នាក់ឯងដែរលោកគ្រូលេងណាហើយកូនកូនឯងលេងលេងនេះមិនកើតតើកូនឯងអង្គុយចឹងទៅហើយលោកគ្រូនេះចាប់ដៃចាប់ជើងនេះពុតដៃពុតជើងនេះ អូស្អាតរបស់គេមកទឹកសោះ ហ្នឹងហើយ តែខ្ញុំពិបាកនេះបង មានទូរស័ព្ទប្រើឲ្យនៅបបាអីទៀត អូយខ្ញុំពិបាករឿងទៅក្រៅដើម្បីឲ្យក្រុមហ៊ុនគេតម្លើង eSIM ឲ្យនឹងឆ្ងាយហត់ណាស់បង អូចង់ប្រើលេខថ្មី eSIM មែន ចា ចង់ចង់ចង់ប្រើ SIM អីគេ ប្រើ smartphone មិត្ត phone ហ៎ ចា អូមិនបាច់ទៅណាឆ្ងាយមិនបាច់ទៅក្រៅអីមកមហត់ ធ្វើម៉េចឲ្យ មកចាំបងប្រាប់ឥឡូវនេះហ่ะគឺថាគេទិញលេខ eSIM មិត្ត phone គឺប្រើបានភ្លាមភ្លាមតែម្ដងតាមរយៈ ABA Mobile ដោយមិនចាំបាច់ទៅខាងក្រៅឲ្យក្រុមហ៊ុនតម្លើងឲ្យទេនិយាយទៅគឺថាកាន់តែទំនើបនិងងាយស្រួលតែម្ដងឲ្យតែមាន ABA Mobile នៅក្នុងដៃអូនស្អីក៏យើងអាចធ្វើបានដែរ អូវ៉ាវឡើយហ៎បង ហ្នឹងហើយហើយឥឡូវនេះហ่ะអូនឯងអាចទិញលេខ eSIM មិត្ត phone ដែលអូនឯងពេញចិត្តបានតាមមុខងារសេវាកម្មនៅក្នុង ABA Mobile ហ่ะដោយផ្ទាល់បានហើយអូន អូមែនហើយគេធ្វើម៉េចឲ្យបង អូបានតើដើម្បីទិញហ៎យើងគ្រាន់តែចូលទៅកាន់ ABA Mobile OK ហើយបន្តមកទៀតយើងចុចបេតុងសេវាកម្មហើយយើងចុចសេវាកម្មមិត្ត phone OK ហើយយើងជ្រើសរើសទិញមិត្ត phone eSIM ហើយកន្លែងនេះហ่ะគឺអនឯងអាចចុចលើពាក្យឧបករណ៍ដែលអាចប្រើប្រាស់ eSIM បានដើម្បីមើលប្រភេទ model ទូរស័ព្ទនិង tablet ដែលអាចដំណើរការជាមួយនឹង eSIM បន្ទាប់មកបញ្ចូលលេខទូរស័ព្ទដែលចង់បានហើយចុចស្វែងរកអូនឯងនឹងឃើញបញ្ជីលេខទូរស័ព្ទស្រដៀងគ្នាជាមួយតម្លៃរបស់លេខនីមួយៗហើយជ្រើសរើសលេខណាមួយដែលអូនឯងពេញចិត្តរួចចុចបន្ទាប់ហើយអូនឯងថតអត្តសញ្ញាណប័ណ្ណរបស់អូនឯងបន្ទាប់មកទៀតសូម scan មុខដើម្បីបញ្ជាក់រួចហើយអូនឯងពិនិត្យមើលព័ត៌មានរបស់